បំចំរៃរាសាភៀបស្ងៀមស្ងាត់បងកង3បកស្រាយចំនួនបើតសម្រេចរឿងចំឡាយមុននឹងក្រោយខុសគ្នាដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងលោកមែននៅក្នុងពេលថ្មីថ្មីនេះរឿងបើតសម្រេចផ្ទော့ខ្លួនមិនចេញមកបកស្រាយបែរជាឲ្យពូបងកង3បកស្រាយនៅក្នុងនោះផងដែរករណីនេះត្រូវបានកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរឿងសំណួរតែមួយតែចំឡាយពីរផ្សេងគ្នារបស់លោកបើតសម្រេច ត្រូវបានឆ្លាយបកស្រាយបែបនេះដោយពូកង៣ទៅវិញដោយម្ចាស់ខ្លួនមិនធ្វើការបកស្រាយទៅវិញនោះករណីនេះបានកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលរឿងរបស់លោកបឺតសម្្រាញ់ត្រូវបានគិយលឃើញថាគឺជារឿងដែលមានការរៀបចំຕົកអំពីសំណាក់បុគ្គលមួយចំនួននិងតាមបីជួយឲ្យបឺតសម្្រាញ់នឹងទទួលបាននិភាពជោគជ័យពាក់ព័ន្ធជាមួយនឹងការយល់ឃើញរហូតមកដល់នឹងពេលបច្ចុប្បន្ននេះនៅតែមានមតិជាច្រើនយល់ឃើញផ្សេងផ្សេងគ្នា ដែលមិនទាន់អាចសម្្រាច់បានថាតើលោកបឺតសម្្រាច់ពិតជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រពិតមែនឬទេស្របពេលដែលរឿងរ៉ាវបងប្អូនតែងតែសួរថាតើពេលណាចប់នៅក្នុងសំណួរនេះចម្លើយគឺពេលដែលចប់ភាកីពះពន់ទៅទូទួលស្គាល់ការពិតរៀងរៀងខ្លួននោះរឿងរបស់លោកបឺតសម្្រាច់នឹងត្រូវបានបញ្ចប់ដោយបូរីបោរឿងលោកបឺតសម្្រាច់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏មាន ស័ក្តិសិយជាចរន្តបានធ្វើកាយចេញមកផ្សេងៗគ្នាខ្លះនឹងនិយាយតតៗគ្នាការពីរដំងឡាយមានស័ក្តិសិយតែមួយនឹងពីរតែប៉ុណ្ណោះប៉ុន្តែនៅពេលបច្ចុប្បន្ននេះស័ក្តិសិយចរានឡើងចរានឡើងរហូតដល់ថ្នាក់មានបងប្អូនជាចរន្តចង់ដឹងអំពីប្រវត្តិពិតប្រាកដរបស់បឺតសម្រេចយ៉ាងណានោះហើយបងប្អូនខ្លះទៀតក៏កំពុងតែផ្ទុះក្នុងការចាប់អារម្មណ៍ពីព្រោះថាចង់ដឹងចុងក្រោយតើបឺតសម្រេចជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រមែនមិនមែន នៅក្នុងនោះផងដែរមានដូចជាលោកពូកង៣លោកពូនោះហ្នឹងគឺកំពុងតែជួយបើកសម្្រាច់ទាំងផ្ទល់ទាំងប្រយ៉ោលនៅក្នុងពេលបច្ចុប្បន្ននេះដ៏ខិតខំស្វាស្វែងឆ្លាយចំនួនគេនឹងក៏ដូចជាខិតខំសោះស្វែងដើម្បីរកសះសុយពិតប្រកបជានទៅដល់នីការទទួលស្គាល់ការបើកឯកសារនឹងឲ្យបើកសម្្រាច់នឹងខ្ល้ายទៅជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រដូច្នោះកម្មយោប្រិមិតរបស់យើងរឹងចាំយូ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបងប្អូនប្រកាសជាបានជ្រាបរឿងលុបឺតសម្រាញ់បាន open line រហូតមកទុននឹងពេលនេះដោយសារតែរឿងធំធំមួយចំនួនគឺដោយសារតែករណីការធ្វើតេស្ត DNA มันអាចទៅរួចហើយមួយទៀតគឺករណីដែលទៅរោគស្រុកកំណត់របស់លុបឺតសម្រាញ់នឹងក៏ដូចជាលោកជ័យធីមរីរោគទីតាំងដែលនៅប្រទេសឡាវរបស់លោក ស្រីធីមវិចារារោគមិនឃើញថាផ្លិចទីតាំងចំណែកលោកបឺតសម្រាញ់ដែលតាមម្ដាយរស់នៅខេតក្រឡុងយ៉ៃនៃប្រទេសថៃនេះពេលកន្លងតើក៏លោកនឹងថាផ្លិចទីតាំងมันអាចរោគឃើញករណីនេះដោយសារតែលោកនិយាយថាគឺប្រទេសថៃមានការអភិវឌ្ឍខ្លាំងដូច្នេះទើបបណ្ដាលឲ្យលោកនឹងมันអាចស្កលទីតាំងបានពពួនជាមួយនឹងរឿងរាយសំណួរមួយប៉ុន្តែចម្លើយ២ផ្សេងគ្នានេះពេលកន្លងតើនៅក្នុងពេលថ្មីថ្មីនេះ ក្រៅពីពេលដែលផ្ទុះរឿងសំណួរតែមួយតែចម្លាយពីផ្សេងគ្នារបស់លោកប៊ឺតសម្្រាច់រហូតដល់លើកឡើងថាលោកពុតជាមនុស្សកុហកបោកប្រាស់ប្រកបមែនកាលពីពេលថ្មីថ្មីនេះពិធីករម្នាក់បានសួរលោកនៅពេលដែលលោកបានជ្រៀងសួរថាតើម្តាយរបស់លោកប៊ឺតសំ្រាច់នៅនោះដែរឬទេលោកប៊ឺតសំ្រាច់បានបញ្ជាក់ថាម្តាយរបស់លោកបានលាចាក់លោកនេះទៅនៅអំឡុងលោកដែលមានអាយុពី15ទៅ16ឆ្នាំនឹងត្រូវបានបាត់បង់ជីវិត ហើយនៅក្នុងនោះផងដែរស្រាប់តែគេនៅឃើញសំណួរមួយទៀតដំបង lain ដោយលោកអឹមជីវាសួរដែលថាតើម្ដាយរបស់លោកបឺតសម្រាច់នៅរស់ដែលលើទីលោកបឺតសម្រាច់ឆ្លើយថាម្ដាយរបស់លោកត្រូវបានលាចាស់លោកនេះទៅនៅក្នុងវ័យដែលលោកមានវ័យ21ទៅ22ឆ្នាំនៅក្នុងនោះផងដែរស្រាប់តែរឿងរ៉ាវនេះគឺត្រូវបានលោកកង3នឹងឆ្លើយជំនួសរបស់លោកបឺតសម្រាច់នៅពេលថ្មីថ្មីនេះដោយលោកបានអះអាងថា ករណីដែលឆ្ល lãi ថាវ័យ15ទៅ16ឆ្នាំមະដាយបាត់បង់ជីវិតនោះដោយ ਲੋ កបុណដោយ ਲੋ កម៉មប៊ុនថនដែល ਲੋ កហ្នឹងត្រូវបានគេហៅថាពូកង3 ਲੋ កបានទៅឆ្ល lãi ចំនួនលោកបឺតសម្្រាច់ដូចនេះថាកាលពី15ទៅ16ឆ្នាំគឺលោកបឺតសម្្រាច់ហ្នឹងគឺបានទៅរកមະដាយម្ដងនៅក្នុងប្រទេសថៃប៉ុន្តែទៅដល់របងផ្ទះគេក៏បាត់ស្វិបផ្ទះថាមະដាយរបស់លោកលឿចាក់លោកទៅហើយ នឹងកដេញលោកមកវិញលោកប៊ុនថនក៏លោកបានបញ្ជាក់ម្ដងទៀតថានៅវ័យ21 22ឆ្នាំលោកបឺតសំរាញ់ក៏ទៅរោគម្ដាយម្ដងទៀតហើយគេនឹងក៏ថាបាត់បង់ជីវិតទៀតទើបបណ្ដាលឲ្យមានការជាប់ពាកសម្ដីទាំងនេះមកបន្តបន្តមកនៅក្នុងនោះផងដែរគឺលោកនឹងហ្នឹងធ្លាប់ទៅជួបម្ដាយនៅក្នុងនោះពីរដងគឺវ័យ2 15ទៅ16មក ឆ្នាំម្ដងនិងក៏ដូចជាវ័យ23ទៅ24ឆ្នាំម្ដងហើយលោកទី2នេះគឺជាពេលវេលាមួយដែលលោកត្រូវរៀបការជាមួយនឹងភរិយារបស់លោកដែលរៀបការនៅក្នុងឆ្នាំ1997ហើយលោកទៅរកម្ដាយនេះគឺដើម្បីមកចូលរួមកម្មវិធីរៀបការរបស់លោកនៅពេលដែលលោកមានវ័យ23ឆ្នាំយ៉ាងណាក៏ដោយករណីលោកបានបញ្ជាក់ទៅថាបើសិនជាឲ្យទៅរកផុសតាំង នៅស្រុកខ្លងយ៉ៃនៃប្រទេសថៃគឺរោគมันឃើញទេដោយសារនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសថៃកំពុងតែមានការអភិវឌ្ឍខ្លាំងស្ទើបបណ្ដាលឲ្យរោគมันឃើញ។ពាក្យពន្យល់ជាមួយនឹងរឿងនេះពូកងបីនឹងក៏ជាយាមឆ្លាយចំនួនស្ទើតែគ្រប់យ៉ាងប្រៀបបានដូចជាឪពុកនឹងកូនទៅហើយ។ពាក្យពន្យល់ជាមួយនឹងរឿងរ៉ាវរបស់លោកបឺតសម្ដ្រៃនេះយើងមានតែរងចាំមើលទាំងអស់គ្នាស្របពេលដែលលោកជ័យធីមរីឯណេះក៏ថាគាត់ចាស់គាត់ភ្លេចពីតាំង នៅក្នុងប្រទេសឡាវရောកມັນឃើញនឹងចំណែកលោកបើតសម្ដែងថាលោកភ្លេចទីតាំងម្ដាយលោករួមនៅរោគມັນឃើញដូចគ្នាហើយលោកបានបញ្ជាក់ថាលោកធ្លាប់ត្រូវបានតំណៅជាមួយនឹងម្ដាយនិងឪពុកចុងនៅស្រុកខ្លងយ៉ៃនៅពេលដែលលោកមានវ័យ10ປີទៅ13ឆ្នាំពេលនោះឪពុករបស់លោកធ្វើបាពេចលោកកលេងនៅជាមួយនឹងឪពុកចុងនោះទៅហើយក៏ត្រឡប់មកនៅជាមួយនឹងម្ដាយចិញ្ចឹមគឺលោកយាយធីមរីវិញពាក់ព័ន្ធជាមួយនឹងរឿងនេះដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like